្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនអូល្បីមែនសត្វសលុយមែនបានគាត់មើងាយខ្ញុំម៉េះខ្ញុំឆ្ងល់ម៉ែខ្ញុំអត់ថងណាបានគាត់មកខ្ញុំញ៉ាយខ្លួនគាត់ហូព្រៀងឯងមិនអត់ទេតោះអីឯងកាត់មួម៉ែតែឯងមានមុខរបរអីចិញ្ចឹមកូនគេគេមិនឲ្យមែនអីម៉ែអញ្ចឹងតែសត្វហួងហើយរងឯងដោយសារខ្ញុំគ្មានមុខរបរមែនអើប្រហែលអញ្ចឹងហ៎អញ្ចឹងម៉ែឲ្យដាវខ្ញុំខ្លះមកខ្ញុំចង់រស់ស៊ីគេឯងចង់រស់ស៊ីអីទៅភ្នាក់ងារគាត់ឆ្នោតមហាសំណាងម៉ែធ្វើតែសត្វបាស់ជើងម្ដងហ៎ហើយឯងទៅតែជួងក្រុមហ៊ុនគេមិនបែរគ្មានលុយហងដល់ស្វែងដាក់ទុនរាប់ម៉ឺនដុល្លារនោះបានលក់មកចាញ់បោកតាហ្នឹងហើយតាហ្នឹងប្រកែអួនគាត់មានលុយណារាប់ម៉ឺនដុល្លារក្រុមហ៊ុនគេឲ្យខ្ចីទាំងអស់ហ្នឹងខ្ញុំបានសួរក្រុមហ៊ុនគេហើយខ្វះខាតប៉ុន្មានគេជួយចេញឲ្យទាំងអស់ហើយនិយាយមានប្រអីហ៎មែនណាម៉ែឱកាសពិសេសគម្រប់ខួប1ឆ្នាំរបស់ក្រុមហ៊ុនឆ្នោតមហាសំណាងក្រុមហ៊ុនបានផ្តល់ប្រាក់កម្ចីដល់អ្នកដែលមានបំណងចង់លក់ឆ្នោតទាំងអស់អមមានកិច្ចការប្រាក់ឯងហើយលក្ខខណ្ឌស្រួលស្រួលព័ត៌មានបន្ថែមសូមទម្លាក់ទំនងមកកាន់លេខ093 098 068 099 070 235 ឱកាសពិសេសខួប1ឆ្នាំក្រុមហ៊ុនឆ្នាំមហាសំណាងក្រុមហ៊ុនផ្ដល់ប្រាក់កម្ចីសម្រាប់អ្នកមានបំណងធ្វើជាភ្នាក់ងារលក់ឆ្នាំមហាសំណាងទាំងអស់ដែលគ្មានការប្រាក់ជាមួយលក្ខខណ្ឌស្រួលស្រួលព័ត៌មានបន្ថែមសូមទម្លាក់ទំនងមកកាន់លេខ093 098 068 099 070 235 235អូល្បីមែនឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើន